បាទច្បាស់សូមអនុញ្ញាតគោរពជម្រាបសួរឬសួស្តីពុកម៉ែបងប្អូនពលមិញលតាតអស់គ្នាវិលមកជួប admin សាជាថ្មីនៅតម្រុយ Channel យន្តនេះសម្រាប់ម៉ោង4និងម៉ោង6:30នាទីបាទថ្ងៃទី3ខែ4ឆ្នាំ2025បាទ2025ណាបាទតម្រុយនេះដែរគឺយើងលេងពីពេលលេងម៉ោង4ដល់ម៉ោង6:30នាទីបាទលេង ABCD បាទអញ្ចឹងមុននឹងចូលដល់តម្រុយឆ្នោតថ្ងៃថ្មីយើងតែងតែប្រៀបធៀបក៏ដូចជាមើលលទ្ធផលដែលចេញកាលពីម្សិលមិញណាហើយដូច admin បានបញ្ជាក់ប្រាប់អញ្ចឹងគឺ admin ផ្ដាសាយបាទផ្ដាសាយធំណាដល់ពេលយើងទៅក្អកពេកទៅបាទប្លែកសលេងអស់លីងបាទអញ្ចឹងនេះគឺមកចេញតម្រុយដោយប្រហែលថ្ងៃនេះរដងអញ្ចឹងណាតែយើងក៏លេចទៅមើលលទ្ធផលដែលចេញកាលពីម្សិលមិញទាំងអស់គ្នាបាទអញ្ចឹងម្សិលមិញសម្រាប់លទ្ធផលដែលចេញនេះគឺពណ៌ A ចេញ67 708ពហោចេញ56 072បាទលទ្ធផលចេញកាលពីម្សិលមិញអាហូណា B ចេញ94 821 21ក៏ដូចជា948 91 482បាទហ្នឹងគឺជាលទ្ធផលដែលចេញកាលពីម្សិលមិញ A B C D បាទក៏ដូចជាពហោម៉ោង4បាទយើងក៏លេខទៅមើលតម្រុយដែលខ្ញុំបានឲ្យកាលពីម្សិលមិញមកកតុង40កតុង9កតុង50ណាចាំបាទចូលកតុង9ខ្ញុំឲ្យ92បាទចេញ91 94ចូលបងប្អូនគ្នាអូសគង់កតុង9 BD ត្រូវម្សិលមិញបាទ B និង D ណាបាទចូលបានតែកតុង9ទេម៉ោង4ណាបងប្អូនគ្នាបាទអញ្ចឹងយើងបន្តទៅមើលម៉ោង6:30នាទីបាទម៉ោង6:30នាទីក៏លេខទៅមើលទៅគឺចូលបាន92ចូលចំណាបាទប៉អាអញ្ចឹងម្សិលមិញប៉អានឹងចេញ6 10 18 69 92 57បីលេខគឺ872 889ក៏ដូចជា5 43បីលេខម្សិលមិញម៉ោង4ស៊ីមួយលេខមួយលេខដែរតែជើនិយាយបាទ12 033បាទ33 120ហើយក៏ដូចជា13 203បាទហ្នឹងគឺជាលទ្ធផលម៉ោង6 ABCD ណាបាទអញ្ចឹងគេលេខទៅមើលតម្រុយនេះខ្ញុំបាទបានឲ្យគេពីម្សិលមិញយើងបានចូលខ្ទង់9 9ហ្នឹងគឺចូលចំ92ផង A ចេញផង A ណាបាទយើងមាន92 44 52ចូលបានចំ92នេះបាទម្សិលមិញខ្ទង់5យើងបានអូសម៉ោង6បាទម៉ោង6បងប្អូនអអូស5យើងចេញ57 admin 52លេខគូដែរបងប្អូនទាំងគ្នាបាទបីលេខ admin ឲ្យ527វាចេញ827ចេញ872ណាចូលកូនអស៊ីមួយលេខម៉ោង4ក៏ស៊ីមួយលេខដែរបាទម៉ោង6ស៊ីមួយលេខទៀតបាទស៊ីមួយលេខមួយលេខទេបងប្អូនទាំងគ្នាម្សិលមិញហ្នឹងបាទបាទអញ្ចឹងនឹងគឺជាលទ្ធផលម្សិលមិញណាយើងបាទផ្ទៀងបន្តរួចហើយយើងមកមើលតម្រុយឆ្នោតថ្ងៃថ្មីទាំងអស់គ្នាបងប្អូនទាំងគ្នាបាទចឹងនេះគឺជាតម្រុយឆ្នោតយួនថ្ងៃនេះសម្រាប់ម៉ោង4ម៉ោង6:30នាទីថ្ងៃទី3ខែ4ឆ្នាំ2025បាទសល់តែប្រហែលថ្ងៃទៀតចូលឆ្នាំហើយបងប្អូនទាំងគ្នា10ពី13ថ្ងៃទៀតចូលឆ្នាំហើយបាទដូចជាចូលឆ្នាំ14នេះបាទសល់តែ11ថ្ងៃទៀតទេបាទអញ្ចឹងថ្ងៃទី3ហើយបងប្អូនទាំងគ្នាបាទអញ្ចឹងគឺសូមជូនពរបងប្អូនទាំងគ្នាបាទយកទៅចាក់យកទៅផ្សងសំណាងយកទៅលេងគឺហេងហេងនឹងត្រូវទាំងអស់គ្នាបាទនៅក្នុងថ្ងៃថ្មីណាបាទសង្ឃឹមមកយកទៅលេងទៅហេងហើយនឹងត្រូវបាទអញ្ចឹងយើងមកមើលតម្រុយដែល admin បានឲ្យថ្ងៃថ្មីបាទកុំភ្លេចជួយចុច Subscribe និងជួយចុច Like ម្នាក់មួយម្នាក់មួយផងបាទសលេងប្លែកចឹងពិបាកនិយាយតិចបាទវាខុសពីយើងបាទសលេងមុនហ្នឹងណាបាទមើលទៅដូចខំប្រឹងនិយាយណាស់តែមិនមែនទេបងប្អូនតែគ្នាបាទនិយាយតែប៉ុណ្ណឹងបាទតែគ្រាន់តែសលេងវាប្លែកបាទ OK សម្រាប់ប៉ A យើងមានអូសមួយខ្ទង់ BD 2ខ្ទង់បាទប៉ A ថ្ងៃនេះគឺបាទ admin ឲ្យ8បាទមាន8មួយខ្ទង់ណា BD មាន2ខ្ទង់មានខ្ទង់20បាទខ្ទង់5បាទរៀងក្អកតិចបងប្អូនអ្នកគ្នាបាទអញ្ចឹងមាន8 20មាន50បងប្អូនអ្នកគ្នាណាស្រឡាញ់ខ្ទង់ណាយកទៅនឹងតលេងស្រឡាញ់50យក50ស្រឡាញ់8យក8ស្រឡាញ់20យក20បាទអញ្ចឹងលេខពិសេសមាន3គ្រាប់បាទមានឲ្យ50មុន50ម្សិលមិញចេញម៉ោង6:57គ្នាមាន59បាទលេខពិសេសណាបាទ59បាទសម្រាប់8បាទមាន87បាទ8មាន87បងប្អូនអ្នកគ្នាបាទអញ្ចឹងយើងមាន3ខ្ទង់បាទមាន87បាទហើយក៏ដូចជាខ្ទង់20បាទ20 5 បាទអញ្ចឹងមាន3គ្រាប់ពុកម៉ែបងប្អូនបាទ59 87 25ហើយខ្ទង់8ដែលមាន2ខ្ទង់មាន8កូនមួយខ្ទង់ទៀតបាទសម្រាប់ប៉ុស្តិ៍ A ណាអញ្ចឹងអាចផ្ទុយបាន59ផ្ទុយ95 87បាទ73 78 25 52បាទអញ្ចឹងគឺមានប៉ុណ្ណឹងបាទអាចគុណត្រឡប់បានតិចតិចបាទអាចជ្រើសរើសស្រឡាញ់យកទៅផ្សងសំណាងមកអ្នកគ្នាបាទអត់ស្រឡាញ់មកអ្នកគ្នាតាមដានមើលបាន3លេខគឺមាន2គ្រាប់គុណបាទមាន987បាទ552បាទចឹងអត់មានអីច្រើនទេពុកម៉ែបងប្អូនបាទសម្រាប់ចែកជូននៅក្នុងថ្ងៃទី3នេះបាទសង្ឃឹមឲ្យបងប្អូនគ្នាចាក់ផ្សងសំណាងក៏ដូចជាបានយកទៅផ្សងសំណាងគឺហេងហេងនឹងត្រូវត្រូវជាមួយ admin តម្រុយ admin ទាំងអស់គ្នាណាបាទសូមគោរពជម្រាបលា bye bye។